សូមជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំនឹងនិយាយតាក់ទងទៅកាន់រឿងរ៉ាវវិញ្ញាណមានពិតរឿងរ៉ាវវិញ្ញាណមានពិតនៅក្នុងថ្ងៃនេះគឺនិយាយរួមទៅឆាកជីវិតពិតរបស់មនុស្សយើងពិតជាកំសត់ជាងនៅក្នុងសាច់រឿងទៅទៀតអញ្ចឹងហើយរឿងរ៉ាវនៅក្នុងថ្ងៃនេះបានតាក់ទងទៅកាន់ស្នេហា3នាក់រវាងមនុស្ស2នាក់និងម្នាក់ទៀតគឺជាដួងវិញ្ញាណទៅហើយហើយដួងវិញ្ញាណក៏មានការចងគំនុំចងអាឃាតទៀតព្រោះបុរសដែលបានធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះគាត់បានដណ្ដើមនារីម្នាក់នោះពីខ្មោចអញ្ចឹងហើយដល់ថ្នាក់ធ្វើឲ្យពួកគាត់ទាំង2នាក់ខ្លាចថានៅក្នុងថ្ងៃណាមួយពួកគាត់នឹងត្រូវបែកបាក់គ្នាដោយសារតែខ្មោចអញ្ចឹងគឺខាងប្រុសមានឈ្មោះថាខុនពុករីឯខាងស្រីវិញគឺមានឈ្មោះថាខុនបែវគឺពួកគាត់ទាំង2នាក់បាទគឺមានកង្វល់អំពីរឿងរ៉ាវទាំងអស់នេះខ្លាំងណាស់ទើបគាត់សម្រេចចិត្តធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីអញ្ចឹងក៏បន្ទាប់ពីនោះទៅយើងបានឃើញហើយថាពួកគាត់ទាំង2នាក់ក៏បានធ្វើដំណើរចូលមកដល់គឺខាងពិធីកររបស់យើងគាត់ក៏បានធ្វើការស្វាគមន៍ហើយក៏បានចូលរួមរំលែកទុក្ខដូច្នេះក៏បន្ទាប់ពីនោះខាងពិធីកររបស់យើងគាត់ក៏បានសួរនាំថាតើរឿងរ៉ាវបញ្ហាដំបងដំបងឡើយតើវាចាប់ផ្ដើមពីចំណុចណាអីចំណុចណីដែរដូច្នេះខុនបែវគាត់ក៏បាននិយាយរៀបរាប់ថាដំបងដំបងឡើយគាត់ក៏មានសង្សារម្នាក់ដែលមានឈ្មោះថាបយអញ្ចឹងពួកគាត់ក៏បានទាក់ទងគ្នាជាធម្មតាប៉ុន្តែនៅក្នុងថ្ងៃមួយខុនហ្វុកគាត់ក៏បានធ្វើការទំនាក់ទំនងមកកាន់ខុនបែវក៏បានញ៉ែចុះញ៉ែឡើងក៏បានស្រឡាញ់គ្នាអញ្ចឹងហើយខុនបែវគាត់ក៏មិនបានប្រាប់ទៅកាន់ខុនបយហើយក៏មិនបានប្រាប់ទៅកាន់ខុនហ្វុកទេគាត់ក៏បានលាក់បាំងទាំងសងខាងអញ្ចឹងគឺនៅក្នុងថ្ងៃមួយគឺខុនបយគាត់ក៏បានជួបកុកបាសដោយសារតែគាត់បានប្រើប្រាស់ទៅកាន់ថ្នាំយៀនអញ្ចឹងហើយក៏បន្ទាប់ពីនោះទៅពេលដែលខុនបយបានចេញមកវិញក៏បានបែករឿងបែកការដោយសារតែខុនបយគាត់ក៏បានយក account Facebook របស់ខុនបែវយកមកលេងអញ្ចឹងហើយពេលដែលខុនហ្វុកបានធ្វើការទាក់ទងទៅធ្វើឲ្យខុនបយគាត់បានឃើញក៏មានការឆ្លោះទាស់ប្រកែកគ្នាហើយក៏បានណាត់ជួបគ្នាដូច្នេះហើយនៅក្នុងថ្ងៃមួយខុនហ្វុកគាត់ក៏បានធ្វើដំណើរមកកាន់ផ្ទះរបស់ខុនបយតែម្ដងហើយក៏បានយកកំភ្លើងមកជាមួយទៀតដើម្បីធ្វើការបាញ់ទៅកាន់ខុនបយហើយរីឯខុនបយវិញគាត់ក៏បានរងចាំនៅឯផ្ទះនឹងតែម្ដងដូច្នេះគឺនៅក្នុងខណៈពេលដែលខុនហ្វុកបានធ្វើដំណើរទៅដល់ខុនបយគាត់ក៏បានទាញកំបិតដើម្បីកាប់ទៅកាន់ខុនហ្វុករីឯខុនហ្វុកក៏បានទាញកំភ្លើងដើម្បីបាញ់ទៅកាន់ខុនបយប៉ុន្តែនៅក្នុងពេលនោះគឺខុនបែវគាត់ក៏បាននៅទីនឹងអញ្ចឹងហើយគាត់ក៏បានធ្វើការឃាត់ពេលដែលគាត់បានឃាត់គាត់បានហាមហើយអីហើយគឺអារម្មណ៍ក៏បានស្ងប់ចុះពេលដែលអារម្មណ៍បានស្ងប់ចុះគឺខុនបែវគាត់ក៏សម្រេចចិត្តជ្រើសរើសមនុស្សម្នាក់ដើម្បីធ្វើការរស់នៅជាមួយគ្នាអញ្ចឹងគឺខុនបែវគាត់ក៏សម្រេចចិត្តជ្រើសរើសយកខុនពុកតែម្ដងដោយសារតែខុនបយគាត់ញៀនឆ្នាំលែងឆ្នាំគាត់បានសូមឱកាសកែប្រែខ្លួនជាច្រើនលើកច្រើនសារទៅហើយប៉ុន្តែមិនដែលធ្វើបានទេអញ្ចឹងហើយពេលដែលខុនបែវគាត់បានទំនាក់ទំនងជាមួយនឹងខុនពុកបានរស់នៅជាមួយនឹងខុនពុកគឺគាត់មានអារម្មណ៍ថាកក់ក្ដៅគឺខុនពុកគាត់ធ្វើគ្រប់យ៉ាងដើម្បីឲ្យខុនបែវសប្បាយចិត្តអញ្ចឹងហើយទើបគាត់ក៏សម្រេចចិត្តជ្រើសរើសយកខុនពុកតែម្ដងដូច្នេះក៏បន្ទាប់ពីគាត់បានបែកគ្នាអស់រយៈពេលទៅបានប្រហែលជាមួយរយៈគឺខុនបយគាត់តែងតែឆាតតែងតែទេមករហូតអញ្ចឹងហើយនៅក្នុងថ្ងៃមួយនោះខុនបយគាត់បានទេមកថាតើឯងនៅស្រឡាញ់យើងអត់ហើយបើសិនជាថ្ងៃដែលយើងស្លាប់បាត់បង់ជីវិតទៅតើឯងមកកាន់កម្មវិធីបន់សពរបស់យើងឯងមកបូជាសាកសពរបស់យើងដែរឬអត់អញ្ចឹងគឺខុនបែវគាត់បានប្រាប់ថាអេឯងនឹងចង់ទៅឯណាងប់ឯណាអីណីក៏មិនយាយអញ្ចឹងអីអញ្ចឹងណាដូច្នេះក៏បន្ទាប់ពីនោះស្អែកឡើងក៏បានទទួលដំណឹងថាខុនបយបានធ្វើការចងកសម្រាប់ខ្លួនតែម្ដងដូច្នេះគឺធ្វើឲ្យខុនហ្វុកក៏ដូចជាខុនបែវគាត់មានអារម្មណ៍ថាសោកស្ដាយមានអារម្មណ៍ថាខុសខ្លាំងណាស់គឺខុនបែវគាត់គិតថាប្រហែលជារឿងរ៉ាវទាក់ទងទៅនឹងការបែកបាក់ពីគាត់ហើយអញ្ចឹងហើយគាត់មានចំណែកមួយនៅក្នុងនឹងដែរអញ្ចឹងហើយគឺសភាពសាកសពកន្លែងដែលខុនបយគាត់ធ្វើការចងកនោះគឺធម្មតាមនុស្សដែលចងកសម្រាប់ខ្លួនគឺគាត់នឹងទៅកន្លែងដែលខ្ពស់ខ្ពស់ដើម្បីចងកប៉ុន្តែរីឯខុនបយវិញគឺគាត់បានចងកអង្គុយបាទបានយកកណាត់យកអីមករុំហើយគឺបានអង្គុយស្លាប់តែម្ដង
ដូច្នេះគឺមានន័យថាគាត់ព្យាយាមសម្លាប់ខ្លួនបាទគឺព្យាយាមមិនរស់នៅហើយដូច្នេះក៏បន្ទាប់ពីនោះទៅទៀតខាងពិធីកររបស់យើងនឹងគាត់បានសួរទៅកាន់ខុនបែវថាតើបន្ទាប់ពីបានស្លាប់បាត់បង់ជីវិតហើយនោះតើខុនបែវមានអារម្មណ៍យ៉ាងម៉េចដែរគេថាខ្លួនប្រាណរបស់គាត់បានរលាយសាបសូន្យទៅហើយតើរឿងរ៉ាវដួងវិញ្ញាណវិញនោះខុនបែវបានប្រាប់ថាអញ្ចឹងគឺបន្ទាប់ពីខុនបុយបានស្លាប់បាត់បង់ជីវិតទៅគឺនៅក្នុងថ្ងៃមួយគាត់បានចេញមកខាងក្រៅនិយាយទូរស័ព្ទអញ្ចឹងគឺនៅក្នុងខណៈពេលដែលគាត់កំពុងតែនិយាយទូរស័ព្ទនោះគាត់ក៏បានឃើញខុនបុយបានឈរនៅមាត់ទ្វារបានស្លៀកឈុតសគឺជាឈុតនៅក្នុងថ្ងៃដែលបូជាសាកសពនឹងតែម្ដងអញ្ចឹងហើយធ្វើឲ្យគាត់គិតថាអូគឺខុនបុយអត់ទាន់ទៅណាទេគឺនៅវល់តាមខ្លួនប្រាណរបស់គាត់នឹងតែម្ដងហើយក៏បន្ទាប់ពីនោះទៅទៀតគឺខុនបែវគាត់ក៏បានទៅដេកលេងនៅក្នុងផ្ទះរបស់ខុនពុកអញ្ចឹងគឺនៅក្នុងខណៈពេលដែលគាត់កំពុងតែដេកនោះលេងទូរស័ព្ទចុះលេងទូរស័ព្ទឡើងគាត់ក៏បានក្រលៀសកន្ទុយភ្នែកទៅបានឃើញថាខុនបយបានឈរនៅមុតបង្អួចអញ្ចឹងហើយលក្ខណៈឈុតអីហ្នឹងគឺឈុតដដែលដូច្នេះធ្វើឲ្យខុនបែវគាត់គិតថាខុនពុកអត់ទៅណាទេគឺបាននៅវល់នឹងតែម្ដងដូច្នេះហើយធ្វើឲ្យខុនបែវគាត់គិតថាដួងវិញ្ញាណរបស់ខុនបុយអត់ទាន់ទៅណាទេបានវល់នៅទីនឹងតែម្ដងដូច្នេះហើយរីឯខ្លួនរបស់ខុនហ្វុកវិញពេលដែលខុនបុយបានស្លាប់បាត់បង់ជីវិតទៅគឺគាត់កំពុងតែដេកដួងវិញ្ញាណបានមកសង្កត់គាត់អញ្ចឹងហើយអារម្មណ៍របស់គាត់នៅក្នុងពេលនោះគាត់ព្យាយាមខំរើបំរាស់ណាស់ដែរប៉ុន្តែរើយ៉ាងណាក៏រើមិនរួចស្រែកយ៉ាងណាក៏ស្រែកអត់រួចទេដូច្នេះហើយនៅក្នុងពេលនោះខុនបែវគាត់ក៏បាននៅជាមួយដែរប៉ុន្តែគាត់អត់ដឹងថាខុនហ្វុកត្រូវដួងវិញ្ញាណសង្កត់ទេគឺគាត់អត់ដឹងអត់ឮពេលដែលគាត់បានដឹងនោះគឺដឹងពេលដែរខុនហ្វុកគាត់ក៏បានអធិដ្ឋាននៅក្នុងចិត្តសូត្រធម៌សូត្រអីទៅទើបដួងវិញ្ញាណបានបាត់អញ្ចឹងហើយគឺខុនហ្វុកគាត់ក៏បាននិយាយអំពីរឿងរ៉ាវទាំងអស់នោះឲ្យទៅកាន់ខុនបែវស្ដាប់ពេលដែលខុនបែវគាត់បានស្ដាប់បានដឹងអីហើយធ្វើឲ្យពួកគាត់ទាំងពីរនេះគាត់ថាអូដួងវិញ្ញាណរបស់ខុនបយមិនព្រមដោះលែងគាត់ទេគឺនឹងតាមបំបាយបំបាក់ស្នេហារបស់ពួកគាត់ហើយអញ្ចឹងហើយក៏បន្ទាប់ពីនោះគឺខាងពិធីកររបស់យើងគាត់ក៏បានសួរថាតើពួកអ្នកទាំងពីរនេះធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះតើមានរឿងរ៉ាវអ្វីឲ្យខាងកម្មវិធីជួយដោះស្រាយអញ្ចឹងយើងបានឃើញហើយថាខុនបែវគាត់ក៏បាននិយាយរៀបរាប់ថាគឺគាត់ចង់ដឹងថាតើដួងវិញ្ញាណបានទៅចាប់កំណើតហើយឬនៅហើយតាមគាត់បែបនឹងធ្វើអីអញ្ចឹងហើយគឺពួកគាត់មានការភ័យខ្លាចយ៉ាងខ្លាំងហើយគាត់ក៏បានដូចថាសុំខមាទោសសុំទោសផងកុំតាមចងកម្មចងវេនពួកគាត់អីអញ្ចឹងក៏បន្ទាប់ពីនោះខាងពិធីកររបស់យើងគាត់ក៏បានធ្វើការអញ្ជើញភារីវពេលដែលភារីវបានធ្វើដំណើរចូលទៅកាន់បន្ទប់ងងឹតភារីវគាត់ក៏បាននិយាយត្រួសថាអូនៅក្នុងពេលនេះគឺខុនពុកមានអារម្មណ៍គិតច្រើនទាក់ទងទៅនឹងរបស់ដែលមើលមិនឃើញពពួកដួងវិញ្ញាណមានអារម្មណ៍ដក់ជាប់នៅក្នុងចិត្តអញ្ចឹងហើយរីឯខុនបយវិញគឺតាមជើងលេខថ្ងៃខែអីនឹងបានបង្ហាញថាគាត់ប្រហែលជាស្លាប់បាត់បង់ជីវិតទៅហើយដោយសារតែគាត់មានអារម្មណ៍ stress គិតច្រើនអាចនឹងធ្វើឲ្យគាត់ធ្វើបាបខ្លួនឯងឬក៏មានអ្នកណាទៅធ្វើបាបគាត់ទាក់ទងទៅនឹងរឿងរ៉ាវស្នេហាអញ្ចឹងពេលដែលភារីវគាត់ក៏បាននិយាយចប់ទៅភារីវគាត់ក៏បានធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីពេលដែលភារីវបានធ្វើដំណើរមកដល់នោះភារីវគាត់ក៏បាននិយាយត្រួសបន្ថែមអំពីរឿងរ៉ាវដែលគាត់បានមើលឃើញអញ្ចឹងក៏បន្ទាប់ពីនោះទៅខាងពិធីកររបស់យើងគាត់ក៏បាននិយាយត្រួសអំពីរឿងរ៉ាវដែលបានកើតឡើងអញ្ចឹងក៏បន្ទាប់ពីនោះភារីវជាមួយនឹងខុនភុកក៏ដូចជាខុនបែវក៏បានធ្វើការអញ្ជើញដួងវិញ្ញាណចង់ដឹងថាដួងវិញ្ញាណនៅក្នុងពេលនេះនៅទីណាអីទីណីដែរអញ្ចឹងភារីវគាត់ក៏បាននិយាយរៀបរាប់ថានៅក្នុងពេលនេះអ្វីដែលគាត់បានឃើញពេលដែលគាត់បានអុជធូបពេលដែលគាត់បានចាប់បន្តោងខ្សែកព្រះអីហ្នឹងគឺគាត់បានឃើញកន្លែងមួយមានទឹកហើយមានកន្លែងអង្គុយជាលក្ខណៈឈើឬក៏ជាលក្ខណៈរបងដែលគេពត់ជុំវិញហើយក៏មានដើមឈើដែរអញ្ចឹងគាត់ក៏អដឹងថាតើកន្លែងនោះគឺជាកន្លែងណាទេដូច្នេះភារីវសួរថាតើកន្លែងនឹងមានដែរឬអត់អញ្ចឹងខុនហ្វុកបានប្រាប់ថាគឺមានពិតមែនកន្លែងនឹងហើយគឺជាកន្លែងខុនបុយបានស្លាប់បាត់បង់ជីវិតដូច្នេះធ្វើឲ្យខាងពិធីកររបស់យើងគាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលដែលដឹងអញ្ចឹងភារីវគាត់ក៏បានសួរបញ្ជាក់ទៅថាតើមានពិតមែនដែរឬអត់កុំកុហកណាអញ្ចឹងគឺខុនពុកបានប្រាប់ថាគឺគាត់មិនកុហកទេគាត់បាននិយាយការពិតគ
ឺនៅទីនោះគឺមានពិតមែនអញ្ចឹងហើយកន្លែងដែលគាត់បានស្លាប់បាត់បង់ជីវិតនឹងគឺជាកន្លែងដែលគាត់ទៅអង្គុយគឺជាកន្លែងគាត់តែងតែធ្វើការនៅទីនោះដូច្នេះហើយពីមុនកន្លែងនឹងគឺមានដើមឈើមួយដើមប៉ុន្តែគេអត់ដែរវាយដាច់គោលេតែនៅគ្នាពេលបច្ចុប្បន្ននេះពេលដែលខុនបយបានស្លាប់បាត់បង់ជីវិតទៅអ្នកដែលបានធ្វើការនៅទីនោះគាត់ក៏បានយកដាច់គោទៅដំជាច្រើនអញ្ចឹងហើយគឺភិរិយបានប្រាប់ថាអូពិធីមួយនេះគឺជាវិធីដែលសង្កត់វិញ្ញាណមិនឲ្យចេញអញ្ចឹងខាងពិធីកររបស់យើងក៏ដូចជាភិរិយគាត់បាននិយាយថាបើសិនជាអាចគឺគាត់បានជួយតែប្រពន្ធនេះឯងអញ្ចឹងគឺគាត់ណែនាំឲ្យខុនហ្វុកជាមួយនឹងខុនបែវបាសធ្វើដំណើរត្រឡប់ទៅវិញនឹងទៅរកកន្លែងធាតរបស់គាត់ដើម្បីសុំកមាទោសទៅថាអូគឺពួកខ្ញុំនឹងបានធ្វើខុសហើយចេះមួយចេះពីរអញ្ចឹងកុំប្រកែកប្រកាន់កុំចងគំនុំចងអាឃាតជាមួយនឹងពួកខ្ញុំអីហើយសូមឲ្យខុនហ្វុកជាមួយនឹងខុនបែវគឺទៅធ្វើពិធីសាក់លបងដកដីកូននោះចេញទៅដោយសារតែនៅក្នុងពេលនេះភារាវគាត់អត់បានឃើញឌួងវិញ្ញាណអ្វីនោះទេអញ្ចឹងហើយភារាវគាត់គិតថាប្រហែលជាឌួងវិញ្ញាណបានជួបនៅកន្លែងហ្នឹងអញ្ចឹងពេលដែលខុនបែវជាមួយនឹងខុនហ្វុកបានដកចេញអីហ្នឹងគឺសង្ឃឹមថាឌួងវិញ្ញាណរបស់គាត់អាចទៅចាប់កំណើតបានដូច្នេះហើយក៏បន្ទាប់ពីនោះទៅខាងពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ភារាវថាតើបាបកម្មអំពីរឿងរ៉ាវទាំងអស់នេះតើវាអាចនឹងមានរឿងរ៉ាវអ្វីដែរឬអត់ដែលទាក់ទងទៅកាន់ខុនបែវភារាវគាត់ក៏បាននិយាយថាបើរឿងរ៉ាវទាក់ទងទៅនឹងបាបកម្មគឺធ្វើឲ្យខុនបែវអត់មានសេចក្តីសុខរស់នៅក្នុងលិថាស្រមោលអតីតស្រមោលភាពឈឺចាប់គឺឌួងវិញ្ញាណឌួងស្រមោលអីនឹងតាមលងបន្លាចគាត់ធ្វើឲ្យគាត់មានអារម្មណ៍ថាពិបាកចិត្តគិតច្រើនហើយរីឯខ្លួនរបស់ខុនហ្វុកវិញក៏មានអារម្មណ៍បែបនឹងដូចគ្នាបាទគឺមានអារម្មណ៍ថាខ្លួនឯងនឹងគឺមានចំណែកខុសចំណែករួមមួយអញ្ចឹងក៏ធ្វើឲ្យអារម្មណ៍ធ្វើឲ្យឌួងចិត្តរបស់គាត់គឺអត់សប្បាយចិត្តទេដូច្នេះសម្រាប់វីដេអូមួយនេះភារាវគាត់ក៏បាននិយាយណែនាំថាអញ្ចឹងសូមឲ្យពួកអ្នកទាំងពីរនាក់បាទគឺមានរឿងរ៉ាវអីប្រាប់គ្នាតាមត្រង់កុំកុហកកុំលាក់លៀមគឺវាអត់ល្អទេវាមានបាបកម្មច្រើនខ្លាំងណាស់បាទអញ្ចឹងក៏សម្រាប់វីដេអូមួយនេះគឺបានបញ្ចប់ទៅត្រឹមនេះឯងភារាវគាត់ក៏បាននិយាយណែនាំដោះស្រាយរួចរាល់ហើយអញ្ចឹងបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងអញ្ចឹងក៏ជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ